សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបបានដាក់ការបដិឆេទឲ្យគណៈបកនយោបាយសូមចុះបញ្ជីដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជាតិនាខែកក្កដាខាងមុខសេចក្តីជូនដំណឹងរបស់កោជោបកាលពីថ្ងៃអង្គារឲ្យដឹងថាការចុះបញ្ជីគណៈបកនយោបាយនិងបញ្ជីបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិតិកាលទី6ឆ្នាំ2018ទៅធ្វើចាប់ពីថ្ងៃទី30ខែមេសាឆ្នាំ2018ដល់ថ្ងៃទី14ខែឧសភាឆ្នាំ2018ខាងមុខហើយគណៈបកនយោបាយដែលមានបំណងឈរឈ្មោះបោះឆ្នោតត្រូវទៅដាក់ពាក្យសុំចុះបញ្ជីនៅទីស្តីការកោជបក្នុងបរិវេណក្រសួងមហាផ្ទៃក្រុមតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយចោលកាលពីខែវិច្ឆិកាឆ្នាំ2017រំពឹងថារដ្ឋាភិបាលលោកហ៊ុនសែននឹងអាចផ្លាស់ប្តូរគោលជំហរអនុញ្ញាតឲ្យគណៈបកប្រឆាំងចូលរួមការបោះឆ្នោតទៅតាមគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដប៉ុន្តែលោកហ៊ុនសែនប្រកាសម្ដងហើយម្ដងទៀតថាមានផ្លូវដែលលោកត្រូវអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះជាដាច់ខាតការរៀបចំការបោះឆ្នោតនឹងត្រូវធ្វើនៅថ្ងៃ29ខែកក្កដា2018ខាងមុខដូច្នេះរបស់ដែលហៅថាវិបត្តិនយោបាយវាជារឿងមួយដែលកើតឡើងជាការកើតឡើងសម្រាប់មនុស្សមួយក្រុមដែលប្រព្រឹត្តខុសច្បាប់តែប៉ុណ្ណោះហើយពួកគេត្រូវប្រឈមចំពោះបញ្ហាច្បាប់មិនមែនជាបញ្ហាដែលត្រូវដោះស្រាយបញ្ហាខាងនយោបាយណានោះទេអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់ក្រុមអ្នកសារព័ត៌មានថាគណៈបកនយោបាយដែលចុះបញ្ជីមកកាន់ក្រសួងមហាផ្ទៃមានប្រមាណ740គណៈបកទោះជាយ៉ាងណាក៏ដោយសហរដ្ឋអាមេរិកបានប្រកាសផ្ដាច់ជំនួយអភិវឌ្ឍជាច្រើនពីកម្ពុជាដោយថារដ្ឋាភិបាលកម្ពុជាបានបំផ្លាញដល់លទ្ធិប្រជាធិបតេយ្យជាងនេះទៅទៀតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកំពុងពិចារណាដាក់ទណ្ឌកម្មប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែនបើសិនបើលោកមិនព្រមបន្ទន់ឥរិយាបថដោះស្រាយវិបត្តិនយោបាយសប្តាហ៍នេះ